ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើទឹកប្រទាលកន្ទុយក្រពើទឹកភេសជ្ជៈមួយមុខនេះគឺយើងអាចធ្វើវាបានជាពីររសជាតិទី1គឺផ្អែមសុទ្ធរសជាតិទី2គឺជូរផ្អែមដូច្នេះបងប្អូនអាចធ្វើទៅតាមចំណូលចិត្តបានតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកប្រទាលកន្ទុយក្រពើជាដំបូងគឺយើងត្រូវយកប្រទាលកន្ទុយក្រពើនេះទៅលាងទឹកចេញឲ្យស្អាតរួចហើយចិតសំបកចេញនៅពេលចិតសំបកបងប្អូនត្រូវចិតឲ្យអស់ប្រសិនបើមានសល់តិចតួចបែបនេះវាអាចធ្វើឲ្យទឹកប្រទាលរបស់យើងមិនឆ្ងាញ់ទេចាឥឡូវនេះប្រទាលកន្ទុយក្រពើរបស់យើងគឺបានចិតសំបកមួយចំហៀងរួចហើយបន្ទាប់មកគឺយើងត្រូវយកកាំបិតមកឆូតវាបែបនេះបងប្អូនទាំងអស់គ្នាអាចចិតសំបករបស់វាទាំងសងខាងក៏បានដែរគ្រាន់តែថាវារាងរអិលបន្តិចឆូតសាច់ប្រទាលកន្ទុយក្រពើជាដុំតូចៗរួចហើយបងប្អូនអាចយកស្លាបព្រាមកកោសយកសាច់វាបែបនេះបន្ទាប់ពីយកសាច់បានរួចរាល់ហើយគឺយើងត្រូវយកសាច់នោះទៅលាងទឹកចេញឲ្យស្អាតរហូតដល់អស់ជាតិរំអិលហើយនិងជាតិជ័រចេញទម្រាំតែលាងសម្អាតបានរួចរាល់គឺខ្ញុំបានផ្លាស់ប្ដូរទឹកប្រហែលជា5 ទៅ 6 ដងដូច្នេះបងប្អូនត្រូវលាងសម្អាតដដែលបែបនេះរហូតដល់វាអស់ជាតិរំអិលហើយនិងជាតិជ័រចេញឥឡូវនេះសាច់ប្រទាលកន្ទុយក្រពើរបស់យើងលាងសម្អាតបានរួចរាល់ហើយចំពោះសាច់ប្រទាលនេះប្រសិនបើបងប្អូនអត់ចូលចិត្តដុំតូចៗបែបនេះទេបងប្អូនអាចយកវាទៅក្រឡុកឲ្យម៉ត់ជាងនេះទៀតក៏បាននៅពេលនេះគឺយើងអាចចាប់ផ្ដើមយកវាមកស្ងោរបានហើយជាដំបូងគឺយើងត្រូវចាក់ទឹកធម្មតានឹងចំនួន2លីត្រចូលទៅក្នុងឆ្នាំងធំមួយបន្ទាប់មកគឺត្រូវដាក់ដាំទឹកនោះឲ្យពុះនៅលើភ្លើងមធ្យមចាឥឡូវនេះទឹករបស់យើងគឺបានពុះហើយដូច្នេះបងប្អូនត្រូវយកស្លឹកតើយចំនួន4សន្លឹកមកចងរួចហើយដាក់ចូលទៅរួចហើយគឺយើងត្រូវដាក់សាច់ប្រទាលកន្ទុយក្រពើនឹងក្នុងពេលតែមួយតែម្ដងចំពោះបរិមាណរបស់សាច់ប្រទាលកន្ទុយក្រពើនេះគឺអត់កំណត់ទេប្រសិនបើបងប្អូនចូលចិត្តខាប់គឺបងប្អូនអាចដាក់ឲ្យច្រើនបានចាក់សាច់រួចហើយគឺយើងត្រូវគ្របគម្របនិងស្ងោរវារហូតដល់វាពុះនៅពេលដែលទឹកប្រទាលកន្ទុយក្រពើនោះពុះហើយគឺយើងត្រូវដាក់ស្ករសចំនួន250ក្រាមឬក៏1ខាប់អំបិល1/4ស្លាបព្រាកាហ្វេរួចហើយគឺយើងត្រូវកូរស្ករសនិងអំបិលឲ្យរលាយល្អនៅក្នុងទឹកនោះឥឡូវនេះទឹកប្រទាលកន្ទុយក្រពើរបស់យើងគឺបានពុះម្ដងទៀតហើយដូច្នេះសម្រាប់បងប្អូនដែលចូលចិត្តផ្អែមគឺបងប្អូនអាចលើកវាចុះប៉ុណ្ណេះបានក៏ប៉ុន្តែប្រសិនបើបងប្អូនចូលចិត្តជូរផ្អែមបងប្អូនត្រូវបន្ថយភ្លើងបន្តិចរួចហើយគឺត្រូវដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយប្រសិនបើបងប្អូនអាចរកប្រភេទក្រូចឆ្មាដែលមានសំបកពណ៌លឿងបានឬក៏អង់គ្លេសគេហៅថា lemon ហ្នឹងគឺរសជាតិរបស់វាកាន់តែឆ្ងាញ់ចាក់ទឹកក្រូចឆ្មាចូលរួចរាល់ហើយបងប្អូនគ្រាន់តែកូរច្របល់វាបន្តិចវាជាការស្រេចហើយចំពោះពពុះនេះវិញបងប្អូនត្រូវដួសវាចេញផង
ចាឥឡូវនេះទឹកប្រទាលកន្ទុយក្រពើរបស់យើងគឺធ្វើបានរួចរាល់ហើយបងប្អូនអាចពិសាទឹកនេះទាំងដែលវានៅក្តៅឬមួយក៏អាចយកវាទៅដាក់ក្លាសេក្នុងទូទឹកកកជាមុនសិនក៏បានចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fun និងសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមផ្សេងទៀតអរគុណច្រើនជម្រាបលា